បងចន្ទនីប្រាប់ឲ្យទៅមុនជាមួយអត្រាអើអត់ព្រមទេចាំជិះមួយគេចាំជិះជាមួយគ្រាន់តែឡើងភ្លាមភូចហើយនឹងជាអាចចង្រៃណាព្រៀកដៃគោពេញខ្នល់ចុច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 បងបងតើបងប៉ាកង់មួយពូពូស្អីមុខគេឡើងក្មេងបងជីកយ៉ាងអូគេស្អាតវក់ទូរស័ព្ទមកមកគេគេគេហ្នឹងគេជិះគុយនេះគេថាកន្លែងខ្ញុំមានកន្លែងឲ្យខ្ញុំគុយស្រួលអត់អត់អរគុណអង្គុយមកបងអូនកាន់ទៅវត្តហ្នឹងណាបងឯងមើលគាត់ណាបងខ្ញុំឡើងមកភុចនោះអាកង់មកហ៎មកអាមកអាមកអូខេខេឈប់ឈប់ឈប់អូយមករៀងអ្នកប៉ះកង់ឡើងជូតឯងមកឡើងក្មេងហើយខ្លុំកំមាចឹងធ្វើអីចៃពេញចិត្តអីសក់ចូលទៅសក់ខ្ញុំវិញខ្ញុំពេញចិត្តគួយស្រឡាញ់មើលហេបងមានប៉ុននៅណាអត់ធន់មានផងអាយ៉ៃចាស់ស្រីណាក៏ភ្នែកអន់ម៉េអត់មើលអត់ឃើញខ្ជិលយើយើងរកស៊ីប៉ះកង់យើងទៅបាត់អីចាំគេចាអូយមើលសក់គេវាក្រោយនេះតាមញឹមសើសក់ខ្ញុំវែងណាសក់ខ្ញុំគេហៅថានឹងហៅថាសើសើណាឡាសឹងហាមែនយើងត្រាក់សក់ដល់គេមើលច្រើនហ្មងសឹងហាមែនលោកគេជិះទៅតាមផ្លូវអីគេមើលច្រើនយើងទៅតាមត្រាក់សក់ខ្ញុំទៅរុំអាសឺសត់មកនោះអូយតែខ្ញុំជិះបាំងបាំងសក់ទៅបងអបងបើចាយខ្ញុំវិញគេហៅតែសាន់ឆាយដែរហ្នឹងហើយចាំបាខ្ញុំឆ្លាញ់ឆ្លាញ់ខ្ញុំអត់ចាអូយមិនធ្វើខ្ញុំអត់ទេនិយាយទេនិយាយទេអូយចាយខ្ញុំនិយាយមែនតាបងគួរឲ្យឆ្លាញ់ហ្នឹងមែនតាឯងឈ្មោះអីហើយតែអាសឺសឺហ្នឹងហើយហើយនៅហ្នឹងបងបាទហើយនៅហើយហើយហើយអស់ម៉ានបង2000 2000អុយថោកម៉េចបាទខ្ញុំប៉ះតែ2000អុយកាមមានលោកអើយើងធ្វើចាក់ធ្វើទៅអុយនឹងទៅសាច់ចាក់ឲ្យឡើង2000ស្អប់ហ៎ចាក់ចាក់តាមសាប់ទេបងអ្ហ៎អូខ្ញុំទៅលបប៉ះអត់ដែរសាប់ផងខ្ញុំទៅប៉ះខ្ញុំទៅប៉ះខ្ញុំអត់ដែរសាប់ទេចាំសាយយកពូទេមើលសិនណាំស្គាល់អាសឺប៉ះអត់ដែរសាប់ទេប៉ះប៉ះមួយថ្ងៃណាលេងទៀតប៉ះធ្លីមកណាប៉ះប៉ះឲ្យអត់សាប់ទេនៅសាប់ណាសាប់ទៅហេតុបានជាមិនដែរបងធម្មតាតែគេប៉ះគេសាប់ហីអាគេធម្មតាគេប៉ះគេសាប់ខ្ញុំមិនធម្មតាទេយល់ខ្ញុំធ្វើ style របស់ខុសគេរបស់ខ្ញុំហ្មងវាមិនដែរម៉ែអាណាប៉ះឲ្យមិនសាប់អាម៉េចទេខ្ញុំប៉ះខ្ញុំអត់សាប់ហើយចឹងឲ្យខ្ញុំជិះទៅណាកើតបើនៅស្ពេតហ្នឹងទៅណាជិះទៅរបស់នែឯងហើយតែសាប់ឯណាចឹងយ៉ាងឯវ៉ាន់នេះសាប់នេះសាប់ឡាយបងខ្ញុំនេះអាគូចាលើយវាសាប់ណាលើយហ៎អូនបងលើយគូចាលើយហ្នឹងឯងបាទខ្ញុំហ្នឹងអាលើយនេះគាត់បានជិះមិនឃើញសាក់ហ្នឹងស្អាតនេះគាត់បាយចរិតល្អបន្តិចនេះសាប់កង់មែនបងអបជួយជួយជួយសាប់បងណាកង់កង់ហើយអាប់ហើយគាត់ដល់សាប់ហ្នឹងហើយសាប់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 កង់10000អីយ៉ាបាទស្អីអាកុំសាប់ដែរមិន10000បាទសាប់កង់10000បើកង់ក្រោយ15000ផងពីជ្រុលពេកហ៎ទីខ្ញុំសាប់តែចឹងរាល់ថ្ងៃសាប់តែប៉ាត់ប៉ាត់ហ៎អូនឯងព្រមតែប្លន់ហ្មងណាអូននេះសាប់វែងឯងមកខ្លាចចឹងប្លន់សាប់ហ៎សាប់មែនតើតែអ្នកប្លន់នៅស្លូតជាងខ្ញុំអត់ទេអូនវាជ្រុលពេកម៉ែអាណាសាប់កង់មួយ10000ឥឡូវសាប់អត់បើមិនសាប់ខ្ញុំអត់ទីទុកវិញដេកវិញខ្ញុំខ្វល់ហីអញសាប់ទេអត់ទៅពងទៅវិញគ្រាន់តែមកខ្សល់ពីស៊ីតហ្នឹង10000បងប្អូនច្រឹកដូចគ្នាហ្មងណែទៅដល់នោះហើយមានប៉ះប៉ោះខ្ញុំហីណាកន្លែងសាប់ផ្សេងកន្លែងប៉ះផ្សេងណាថ្ងៃក្រោយចង់អាយ៉ាស់ជាពីរទៀតគេមកប៉ះកន្លែងហ្នឹងចាំខ្ញុំហៅតែឯងមែនឯងមកឈប់កន្លែងខ្ញុំមិញនេះឃើញស្មាត្រឹមទៅណាអើស្អីក៏ដោយរងផាន់ប៉ះហើយឲ្យ2000ទៅបាត់បាត់ទៅបើនិយាយឆើបើមិនច្រឹកហ៎វាមិនដែរឲ្យមកងាកមកអាប្អូននេះវិញមកស៊ីត10000ឥឡូវសោកសាប់អត់អត់ចាយវត្តឆ្ងាយណាឆ្ងាយឆ្ងាយដល់ដើមមកផ្លែដល់ទៅថោកអីមកស៊ីត10000ហ្នឹង
20គីឡូបណ្ដាលហត់ទៅអូនហត់ស្អីទេមានប៉ុណ្ណាណៃផ្លុំម៉ាស៊ីនម្នាក់ទៅវាប៉ោងហើយបណ្ដាលមកវាអត់ខ្យល់ហើយបានខ្យល់ណាផ្លុំទ្រាំឲ្យគេបោកបានហ្មងអើយចាត់ទៅថាឈឺឈន់ហើយវាទៅមិនអីឈឺចិត្តទេអូយអូនតោះយកបញ្ញាទៅវត្តចំហាយហួចង្ហាន់លោកសាប់សាប់តែ5,000ឯងតែ5,000ខ្ញុំសាប់5,000ឲ្យវាសាប់ឲ្យពាក់កណ្ដាលតើបងគួរចង់លើជួយសាប់កង់មួយបងសាប់កង់ហ៎ចាសាប់ប៉ុន្មាន5,000 10,000បានសាប់ហើយរឹកណាហ្នឹងខ្ញុំសាប់កង់10,000នេះមិនហើយចាញ់សាប់តែ5,000ហើយសិតអញតើអត់ស្ទើរខ្សោយខ្ញុំអត់ដល់គីឡូខ្ញុំអត់សាប់ម៉ៃប្រាប់ឲ្យថាសាប់តោះអឺសាប់កង់ហ្នឹង10,000ក៏10,000ណាបាទឲ្យលុយមុនមកអត់គេមិនថោកទេគេថោកហើយខ្សោយខ្ញុំក៏មិនថោកទេមកទៀត10,000ឲ្យគេយកលុយមុនទៅអូគាត់សាប់ហើយបានគេឲ្យលុយខ្ញុំមកយល់មុខបងបងប្អូនខ្ញុំឯងចាំមើលអាចិះតាមផ្លូវឯងបធូរចោលអស់អញមិនទុកលុយឯងខ្សោយនឹងឲ្យគក់មកទៅឯងមិនថោកទេបធូរចឹងបណ្ដាទៅថៃសាប់ស្អីអស់បើទៅអីចាមកអាខ្សោយនឹងវានៅក្នុងម៉ូតូខ្ញុំចង្រៃឯងចេះសាប់ស្អីឲ្យគេដាក់ឡើងបាលិចខ្សោយដល់ដែរបើទៅអស់ទៀតស៊ីហ្មងទាំងបងទាំងប្អូនណាទុកផុស Facebook មួយនេះចប់ឬផងអឺណាអាចជាប់ឡើយបាក់2,000សាប់10,000អឺចែនេះបាក់2,000សាប់អាសើអាគួរចេះលើយអាគួរចេះឡប់នេះហៅកាត់កាត់ឲ្យលើយឲ្យលើយឲ្យលើយលើយតែស៊ីទៅទៅចែបាក់2,000សាប់10,000